time top take. So today, bong bong nung prima tang oknir, so mjuk knee and take you moon and video clay moy be kind of take down among high net oknir on be the beep naka activate iPhone หรือ iPad ដែលត្រូវបានគេដោះ iCloud រួចហើយសម្រាប់ iPhone នេះគឺជា iPhone 6 Plus ហើយវាជាប់ iCloud ហើយអតិថិជនរបស់ Cam Toptic បានយកមកដោះ iCloud អញ្ចឹងការដោះ iCloud គឺបានជោគជ័យទៅហើយតាមការជូនដំណឹងពី server មកគឺមានន័យថាការជូនដំណឹងពីប្រព័ន្ធខាងលើមកដែលយើងធ្វើសេវាកម្មដោះ iCloud ជាមួយគេហ្នឹងគឺគេជូនដំណឹងមកថា អាច activate បានហើយមានន័យថាអាចប្រើប្រាស់ iPhone នឹងបានដោយលែងជាប់ iCloud ហើយដូច្នេះសូមចាប់ផ្ដើមជាមួយនឹងការបើកឲ្យទូរស័ព្ទនឹងដំណើរការឡើងយើងនឹងអាលចូលទៅ activate iPhone មួយហ្នឹងហេតុដែលធ្វើឲ្យ Cam Toptic បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ activate iPhone ដែលជាប់ iCloud ហើយជា iPhone ដែលត្រូវបានដោះ iCloud ហើយនោះគឺ Cam Toptic ចង់បង្ហាញដល់អ្នកទាំងអស់គ្នាណាដែលគាត់ចង់ activate iPhone ដោយខ្លួនឯងនៅពេលដែលគាត់យក iPhone ឬក៏ iPad របស់គាត់នឹងយកមកដោះ iCloud ហើយដល់ពេលដែលគេតាក់ទងទៅថា iPhone ឬ iPad នឹងអាច activate បានហើយពីព្រោះ iCloud ត្រូវបានដោះរួចហើយអញ្ចឹងយើងចូលមកដល់ត្រង់កន្លែងនេះគឺយើងត្រូវទៅមុខ បន្ទាប់មកយើងជ្រើសរើសយកភាសា បន្ទាប់មកទៀតគឺយើងត្រូវជ្រើសរើសយកប្រទេសដោយសារតែប្រទេសកម្ពុជានៅលើគេស្រេចហើយយើងខាច់យកប្រទេសកម្ពុជាតែម្ដងបន្ទាប់មកគឺយើងត្រូវភ្ជាប់ internet ជាមុនសិនបាទយើងភ្ជាប់ Wi-Fi ជាពិសេសគឺយើងត្រូវភ្ជាប់ Wi-Fi នេះ internet នេះ Cam Toptic បានភ្ជាប់រួចហើយអញ្ចឹងបន្ទាប់មកយើងខាច់យក next នៅខាងលើជាងខាងស្ដាំហើយរងចាំមួយ plate ដោយវាសរសេរពាក្យថា it may take a few minutes to activate your iPhone គឺមានន័យថាឲ្យយើងរងចាំបន្តិចដើម្បីឲ្យវា activate មានន័យថាឲ្យវាចាប់ដំណើរការ iPhone របស់យើងបន្ទាប់ពីបានដោះ iCloud រួចហើយគឺវាដំណើរការទៅមុខតែម្ដងនេះអ្នកទាំងអស់គ្នាឃើញស្រាប់ហើយគឺវាអត់នៅត្រង់កន្លែងឲ្យយើងបញ្ចូល Apple ID ដោយការដែលជាប់នោះទេកាលណាដោះរួចហើយគឺវារត់ទៅមុខតែម្ដងយើងមិនពិបាកបញ្ចូល Apple ID ឬក៏វាកាំងនៅត្រង់ Apple ID ទេគឺវារត់មកត្រង់ចំណុចនេះតែម្ដងអ្នកទាំងអស់គ្នាដែលធ្លាប់ទិញ iPhone ថ្មីឬក៏ធ្លាប់ activate iPhone ឬ iPad ដែលធ្វើការ restore រួចហើយហ្នឹងគឺមានលក្ខណៈបែបហ្នឹងអញ្ចឹងកាលណាឆ្លងចូលដល់ត្រង់កន្លែង location ហ្នឹងហើយមានន័យថាហួសនៅត្រង់ចំណុចដែលយើងត្រូវបញ្ចូល Apple ID ហើយអញ្ចឹងមានន័យថាមកចូលមកដល់កន្លែងនេះគឺយើងអាចប្រើប្រាស់ទូរស័ព្ទរបស់យើងបានជាធម្មតាហើយលែងជាប់ iCloud ទៅហើយអញ្ចឹងនៅត្រង់កន្លែងនេះយើងគ្រាន់តែដំណើរការវាជាធម្មតាយើងគ្រាន់តែខាច់យក disable ទៅបន្ទាប់មកយើងយក OK បន្ទាប់មកទៀតយើងចង់ខាច់យកមួយណាក៏បានដែរប៉ុន្តែ Cam Toptic សូមខាច់យកត្រង់ set as new iPhone ខាច់មកបន្ទាប់មកយើងទៅមុខទៀតបន្ទាប់មកយើង បន្ទាប់មកយើងខាច់យក agree នៅខាងក្រោមជាងខាងស្ដាំបន្ទាប់មកយើងខាច់យក agree បន្តបន្ទាប់មកយើងខាច់យកត្រង់កន្លែង set up ប៉ុន្តែយើងមិនបាច់ scan មេដៃ ទេបន្ទាប់មកយើង don't you continue បន្ទាប់មក don't send បន្ទាប់មកជ្រើសរើសយក standard បន្ទាប់មកយើងខាច់យក next បន្ទាប់មក get start នេះ iPhone មួយនេះគឺត្រូវបានដោះ iCloud រួចរាល់ 100% ទៅហើយផុសតាងតូចមួយដែល Cam Toptic អាចបង្ហាញអ្នកទាំងអស់គ្នាថា iPhone នឹងត្រូវបានរំដោះពី iCloud រួចហើយនោះអ្នកទាំងអស់គ្នាអាចចូលទៅកាន់ iCloud នេះបន្ទាប់មកនៅត្រង់កន្លែងនេះគឺទៅទេស្អាតអត់មានជាប់ email របស់ iCloud ទេគឺមានន័យថាត្រូវបានរំដោះរួចរាល់ហើយការដោះ iCloud នៅលើ iPhone មួយនេះយើងចំណាយពេលតែមួយថ្ងៃតែប៉ុណ្ណោះ ជួនកាលពីរថ្ងៃជួនកាលមួយអាទិត្យដូច្នេះសម្រាប់បងប្អូននិងប្រិយមិត្តដែលមាន iPhone ឬ iPad ដែលជាប់ iCloud ហើយចង់ដោះ iCloud នោះសូមតាក់ទងមកកាន់ Cam Toptic តាមរយៈលេខទូរស័ព្ទ 098 21 37 36 សូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូខ្លីស្ដីពីរបៀបនៃការ activate iPhone ឬ iPad បន្ទាប់ពីបានដោះ iCloud រួចហើយ